I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបដូរទឹកប្រាក់របស់ Seatel ក្នុង$2ទទួលបាន300សំទោស$2បានដល់ទៅ$850ណោះដែលមានសុពលភាពរហូតដល់10ថ្ងៃអូខេឥឡូវយើងចូលទៅឆែកទាំងអស់គ្នាតើរបៀបឆែកទឹកប្រាក់របស់យើងគឺឆែកយ៉ាងម៉េចហើយក៏សូមអភ័យទោសផងដែរបងប្អូនទាំងអស់គ្នាពីព្រោះនៅផ្ទះចឹងឮសំឡេងមន់មែនទែនបងប្អូនទាំងអស់គ្នាអូខេឥឡូវយើងចូលមកយើងឆែកយើងរបៀបដូរលុយគឺបងប្អូនទាំងអស់គ្នាចុច1800មកអូខេបន្ទាប់ឡើយបងប្អូនចុចផ្កាយ882អូខេបន្ទាប់មកចុចផ្កាយទៀតបងប្អូនទាំងអស់គ្នាគឺអត់មានទ្រង់ជ្រូកទេអញ្ចឹងបងប្អូនទាំងអស់គ្នាសូមបញ្ជាក់ម្ដងទៀតដូរ$2បាន$850សុពលភាព10ថ្ងៃអញ្ចឹងយើងចុច1800ផ្កាយ882ផ្កាយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចចឹងហើយចុចបញ្ជូនទៅទឹកប្រាក់របស់បងប្អូននឹងបានបដូររួចរាល់ហើយអញ្ចឹងពេលបងប្អូនទាំងអស់គ្នាចង់ឆែកទឹកប្រាក់ដែលបងប្អូនបានបដូរហើយបងប្អូនប្រើអញ្ចឹងទៅចាចង់ដឹងថាទឹកប្រាក់របស់បងប្អូននឹងសល់ប្រមាណអញ្ចឹងបងប្អូនទាំងអស់គ្នាអាចឆែកជាមួយនឹងទឹកប្រាក់នេះបានគឺ1800ដូចគ្នាបងប្អូនទាំងអស់គ្នា18បាទ1800ហើយផ្កាយ880បាទ888បងប្អូនទាំងអស់គ្នាសំទោសលេខ88បាទចេះចង់ជាប់មាត់888អញ្ចឹងបងប្អូនទាំងអស់គ្នាចុចផ្កាយទៀតមកបាទសូមបញ្ជាក់1800ផ្កាយលេខ88តបមកបងប្អូនចុចផ្កាយទៀតមកហើយនឹងចុចបញ្ជូនទៅបងប្អូននឹងអាចឃើញទឹកប្រាក់របស់បងប្អូនលោតមកហើយដែលថាទឹកប្រាក់របស់បងប្អូននឹងប្រើឲ្យនៅសល់ប្រមាណអូខេហើយការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទ Cambo Technology របស់ខ្ញុំនឹងបង្ហាញវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលពាក់ព័ន្ធជាមួយទូរស័ព្ទដៃការប្រើប្រាស់ទូរស័ព្ទដៃនិងការប្រើប្រាស់ App អ្វីផ្សេងៗទាំងអស់ដែលថាពាក់ព័ន្ធជាមួយទូរស័ព្ទដៃអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំ